បុរសម្នាក់គឺត្រូវបានចោលប្លន់បាញ់សម្លាប់នៅក្នុងថ្ងៃចុងក្រោយមុននឹងគាត់ចូលនិវត្តន៍ពីការងារបរិមម្នាក់ត្រូវបានចោលប្លន់បាញ់សម្លាប់នៅយប់ថ្ងៃអាទិត្យក៏ត្រូវជាយប់ចុងក្រោយដែលលោកធ្វើការមុនពេលចូលនិវត្តន៍ការប្លន់បាញ់សម្លាប់នេះគឺបានកើតឡើងនៅហាងលក់ភេសជ្ជៈមួយកន្លែងនៅក្នុងស្រុកអាមេរិកប៉ូលីសក្នុងតំបន់កូដៅបានដឹងថាជនរងគ្រោះមានឈ្មោះអារ៉េស៊ូម៉ាឌីហ្វាដែលមានវ័យ79ឆ្នាំជាបុគ្គលិកដែលនឹងត្រូវចូលនិវត្តន៍នៅថ្ងៃបន្ទាប់ហេតុការបង្កើតឡើងនៅអំឡុងម៉ោង8ល្ងាចសន្ទុះគឺ8យប់ក្រោយបរិមម្នាក់នេះត្រូវបានគេបាញ់សម្លាប់ជួយរកគ្រោះម្នាក់ទៀតបានបន្ថែមថានៅពេលដែលគាត់កំពុងទិញទំនិញស្រាប់តែមានជនមិនស្គាល់អតីតឆ្នាំ2នាក់បានគម្រាមប្លន់យកប្រាក់ពីបរិវេណចំណាក់វ័យចំណាស់ដែលជាបុគ្គលិកនៅក្នុងហាងនេះក្រោយពីពួកគេបានទទួលប្រាក់រួចចោលទាំងពីរក៏បានរត់គេចបំរុងទៅចោលឡានរបស់ពួកគេក៏ប៉ុន្តែលោកអារ៉េស៊ូម៉ាឌីហ្វាបានរត់ទៅតាមមើលពីក្រោយក៏ត្រូវបានចោលបាញ់សម្រាប់តែម្ដង